កាលពីកន្លងទៅញាតិញោមពុទ្ធបរិស័ទភិជាច្រើនបានឃើញខ្សែក្រវ៉ាត់មួយដែលគេសរសេរថាឧអាកសៈហើយនៅក្នុងខ្សែក្រវ៉ាត់នោះប្រហែលជាយើងអាចសន្និដ្ឋានបានថាជាអសរកាត់នៃសម្បទា4យ៉ាងអញ្ចឹងតើសម្បទា4យ៉ាងដែលព្រះសម្មាសម្ពុទ្ធទ្រង់តែសម្ដែងមកមានអត្ថន័យយ៉ាងដូចម្ដេចខ្លះសម្បទា4យ៉ាងនោះគឺសំដៅទៅលើឧឋានសម្បទាអរកសម្បទាសមជីវតានិងកល្យាណមិត្តតាចឹងឧតំណាងឲ្យឧឋានសម្បទាអាតំណាងឲ្យអរកសម្បទាសៈតំណាងឲ្យសមជីវតានិងកៈតំណាងឲ្យកល្យាណមិត្តតាសម្បទា4យ៉ាងយើងត្រូវតែមានការងារធ្វើទៅតាមកម្លាំងរបស់យើងដោយព្រះសម្មាសម្ពុទ្ធទ្រង់ត្រាស់សម្ដែងនៅសម្បទា4យ៉ាងសម្រាប់គ្រហស្ថយើងអ្នកគ្រប់គ្រងផ្ទះឲ្យមានការប្រណិប័តដើម្បីសេចក្តីសុខចម្រើនកើតសុភមង្គលក្នុងគ្រួសាររបស់យើងទី1លោកសម្ដែងថាឧឋានសម្បទាមានន័យថាខ្លួនយើងត្រូវតែព្យាយាមរកស៊ីទាំងយប់ទាំងថ្ងៃមិនខ្ជិលច្រអូសប្រកបដោយឧបាយជាគ្រឿងពិចារណាក្នុងការងារទាំងនោះហើយគួរធ្វើគួរចាត់ចែងកាលបើយើងខ្ជិលរកស៊ីគិតតែដើរលេងគ្មានស្គាល់ថ្ងៃយប់នោះជាប្រធាននៃសេចក្តីវិនាសសុភមង្គលក្នុងគ្រួសាររបស់យើងមិនអាចកើតចម្រើនរុងរឿងបានឡើយព្រោះហេតុនោះហើយយើងត្រូវតែមានសតិដាស់តឿនខ្លួនឯងថាអាត្មាអញមិនមែននៅកំឡោះក្រមុំដោយការពីមុនទេគឺខ្លួនឯងមានប្តីមានប្រពន្ធដូច្នេះត្រូវតែធ្វើខ្លួនឲ្យសមជាអ្នកមានគ្រួសារមួយដ៏ល្អមិនគួរធ្វើជាអ្នកអាវ៉ាសែដោយបុគ្គលពាលឡើយត្រូវតែព្យាយាមរកស៊ីដើម្បីឲ្យមានទ្រព្យធនចិញ្ចឹមប្រពន្ធកូនប្តីឲ្យបានសេចក្តីសុខទី2អរកសម្បទាមានន័យថាកាលយើងរកលុយកាក់បានមកហើយត្រូវចេះសន្សំទុកឲ្យបានល្អត្រូវចេះបែងចែកឲ្យបានសមគួរមានចំណាយលើម្ហូបប្រចាំថ្ងៃរបស់របរសម្រាប់ប្រើប្រាស់ក្នុងផ្ទះចិញ្ចឹមឪពុកម្ដាយធ្វើបុណ្យជាដើមកាលបើយើងចេះបែងចែកបានល្អនោះលុយកាក់របស់យើងនឹងគង់វង្សសម្រាប់តម្កល់ទុកនៅថ្ងៃខាងមុខដូច្នេះលុយកាក់ដែលយើងខំព្យាយាមរកមកទាំងយប់ទាំងថ្ងៃនោះយើងត្រូវដឹងថាជាការលំបាកណាស់ទម្រាំបានមកបើយើងធ្វើការជារាជការត្រូវដឹងថាវាហត់នឿយលំបាកគួរក្បាលដោយសារការគិតបើយើងលក់ដូរក៏លំបាកក្នុងការចំណេញបាន 1,000-2,000 ដូច្នេះយើងមិនគួរចំណាយទៅលើអ្វីៗដែលឥតមានប្រយោជន៍ដូចជាខ្ជះខ្ជាយមិនដឹងប្រមាណឬយកទៅលេងល្បែងផ្ទាល់គ្នាជាដើមចំណែកមនុស្សស្រីក៏កំឲ្យដូចពាក្យចាស់បុរាណលោកពោលថាស្រីកញ្ជើធ្លុះឡើយនៅក្នុងរឿងមាយើងមានពោលពីនាងកញ្ជើធ្លុះមិនបានថែរក្សានៅត្រីកំពឹសដែលប្តីរកបាននោះទេគិតតែយកឈើមកចាក់កញ្ច្រែងឲ្យធ្លុះធ្លាក់ត្រីកំពឹសអស់ដែលបានន័យថាស្រីខ្លះនៅក្នុងលោកនេះពេលដែលប្តីរកទ្រព្យបានមកខ្លួនមិនខិតខំថែរក្សាបានល្អគិតតែចាយវាឥតដឹងមកធ្វើឲ្យទ្រព្យនោះអស់រលីងដល់ពេលមានកិច្ចការចាំបាច់រកប្រាក់គ្មានព្រោះហេតុនោះហើយចាស់ចាស់តែងថាមេស្រីកញ្ជើធ្លុះហេតុនោះឯងមិនថាស្រីឬបុរសទេបើមានភារកិច្ចជួយគ្នាថែរក្សាទ្រព្យសម្បត្តិដែលរកបានមកហើយឲ្យនៅគង់វង្សមិនវិនាសបាត់បង់ដោយប្រការណាមួយឡើយចំណែកឯទី3កល្យាណមិត្តតាមានន័យថាត្រូវចេះសេពគប់មិត្តណាដែលមានប្រយោជន៍ជាមិត្តនាំមកនៅសេចក្តីសុខចម្រើនដល់គ្រួសារយើងមិនមែនជាមិត្តផ្លោមមិត្តពៀលជើងកាងអាវ៉ាសែនោះឡើយបើក្នុងស្រុកភូមិណាមានអ្នកមានសិលបរិបូរដោយសទ្ធាបរិបូរដោយចាគៈបរិបូរដោយបញ្ញាយើងត្រូវចូលទៅសាកសួរសាកឆាជាមួយជនទាំងនោះទោះជាក្មេងក៏ដោយចាស់ក៏ដោយយើងត្រូវដឹងថាអ្នកទាំងនោះជាកល្យាណមិត្តដ៏ប្រសើររបស់យើងចំណែកឯចុងក្រោយគឺទី4សមជីវិតាបានន័យថាការចិញ្ចឹមជីវិតស្មើគឺថាយើងចេះដឹងការវិនិច្ឆ័យទៅនៃភោគៈបែបហេតុនេះហើយចេះបរិភោគមិនបាត់ពៀតពេកមិនគួរបរិភោគឲ្យសមល្មមនឹងភោគៈដែលខ្លួនមានមិនមែនខ្លួនជាអ្នកមានតែទៅហូបរបស់ដែលសើមមកមិនឆ្ងាញ់ដូចជាមនុស្សតាមពេកមើលទៅមិនមានលុយទិញហូបនោះទេ
បើខ្លួនយើងជាអ្នកទាល់ក្រហើយចំណាយហួសប្រមាណដោយសុភាសិតស៊ីដូចមូសជុះដោយដំរីនេះក៏មិនត្រូវដែរការបលុយកាក់មានដល់ខំប្រឹងរកស៊ីអស់កម្លាំងលហិតលហៃទាំងថ្ងៃទាំងយប់ហើយបើមានលុយកាក់ល្មមគ្រាន់បាហើយមិនហ៊ានហូបចុកទៀតហាក់ដូចជាអ្នកក្រមិនមានទ្រព្យសោះអ្នកប្រាជ្ញលោកឲ្យឈ្មោះថាអ្នកកំណាញ់ត្រូវតម្រាអញ្ចឹងនៅក្នុងប្រមាណ4នេះទី1គឺអដ្ឋានសម្បទាទី2អរកសម្បទាទី3កល្យាណមិត្តតានិងទី4សមជីវតាដែលគេតែងនិយមហៅកាត់ថាធម៌ធ្វើឲ្យចម្រុងចម្រើននៅក្នុងគ្រួសារសូមញាតិញោមអាចយកទៅបណ្ឌបត្តិក្នុងជីវិតប្រចាំថ្ងៃបានសូមអរគុណនិងអរគុណ